រុស្ស៊ីបើកការវាយប្រហារដ៏ធំមួយដោយបានបំផ្លាញនៅរោងចក្រធម្មពលដ៏ធំបំផុតមួយរបស់អ៊ុយក្រែនក្រុមមន្ត្រីបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ទី11ខែមេសានេះថាការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើកដ៏ខ្លាំងក្លាមួយដោយបានបំផ្លាញនៅរោងចក្រធម្មពលដ៏ធំបំផុតមួយរបស់អ៊ុយក្រែននិងធ្វើឲ្យខូចខាតដល់កន្លែងផ្សេងទៀតដែលជាផ្នែកមួយនៃយុទ្ធនាការថ្មីរបស់រុស្ស៊ីដោយផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធធម្មពលរោងចក្រថាមពល Tripilska ដែលជារោងចក្រផ្ដល់ថាមពលចម្បងសម្រាប់ទីក្រុងគៀវ Cherkasy និង Zhytomyr ត្រូវបានកំណត់គោលដៅជាច្រើនដងដែលបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញដល់ម៉ាស៊ីនបំផ្លាញធូប៊ីននិងម៉ាស៊ីនភ្លើងដែលបណ្ដាលឲ្យរោងចក្រឆាប់ឆេះលោក Andriy Kota ប្រធានក្រុមប្រឹក្សាវិបាលនៃក្រុមហ៊ុនរដ្ឋដែលគ្រប់គ្រងរោងចក្រ Centrenako បាននិយាយថានៅពេលដែលយន្តហោះគ្មានមនុស្សបើកដំបូងបានចូលមកជិតកម្មករបានស្វែងរកទីជម្រកដែលទីបំផុតពួកគេគឺបានរួចរស់ជីវិតក្រោយមករោងចក្រត្រូវបានគេសង្កេតឃើញមានភ្លើងឆាប់ឆេះយ៉ាងសន្ធោសន្ធៅជាមួយនឹងផ្សែងយ៉ាងក្រាស់លោកកូតាបាននិយាយថាវាគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់នៅប៉ុន្មានម៉ោងក្រោយមកក្រុមអ្នកសង្គ្រោះក៏បានធ្វើការដើម្បីបោសសម្អាតកំទេចកំទីចេញពីរោងចក្រដែលរងការខូចខាតថ្លែងនៅទីក្រុងមូស្គូប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានរៀបរាប់អំពីការវាយប្រហារទៅលើរោងចក្រថាមពលថាវាគឺជាការសងសឹកចំពោះការវាយប្រហាររបស់អ៊ុយក្រែនដែលសំដៅទៅលើរោងចក្រចម្រាញ់ប្រេងរបស់រុស្ស៊ីរោងចក្រ Tripilska ដែលផ្ដល់អគ្គិសនីដល់អតិថិជនចំនួន3លាននាក់ប៉ុន្តែជាសំណាងល្អគ្មាននរណាម្នាក់ជួបប្រទះទៅនឹងការដាច់ចរន្តនោះទេដោយសារតែតម្រូវការអគ្គិសនីជាធម្មតាគឺមានកម្រិតទាបនៅក្នុងអំឡុងឆ្នាំនេះដែលអនុញ្ញាតឲ្យបណ្ដាញចែកចាយថាមពលអាចជំនួសឡើងវិញជាមួយនឹងប្រភពផ្សេងទៀតដើម្បីបង្គ្រប់សម្រាប់ការបាត់បង់រោងចក្រដែលត្រូវបានរងការខូចខាតប៉ុន្តែផលវិបាកនៃការវាយប្រហារគឺអាចធ្វើឲ្យមានផលប៉ះពាល់នៅក្នុងអំឡុងពេលប្រមាណខែខាងមុខនេះជាពិសេសដោយសារតែការប្រើប្រាស់ម៉ាស៊ីនត្រជាក់អាចកើនឡើងនៅក្នុងរដូវក្តៅនៅពេលយប់យ៉ាងហោចណាស់មានការវាយប្រហារចំនួន10លើកដែលសម្ដៅទៅលើហេដ្ឋារចនាសម្ព័ន្ធថាមពលនៅក្នុងទីក្រុងកាគីវដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសឌីមីត្រូគូលេបាបានរាយការណ៍ថាមនុស្សជាង200,000នាក់នៅក្នុងតំបន់ដែលត្រូវបានវាយប្រហារម្ដងហើយម្ដងទៀតនោះគឺត្រូវបានរស់ដោយគ្មានអគ្គិសនីប្រើប្រាស់ប្រតិបត្តិការថាមពលដ៏ធំបំផុតរបស់អ៊ុយក្រែន Dtech បានកំណត់លក្ខណៈនៃការវាយប្រហារជាបន្តបន្ទាប់ថាជាការវាយប្រហារដ៏ខ្លាំងក្លាបំផុតមួយនៅឆ្នាំនេះរដ្ឋមន្ត្រីថាមពល Haman Halushenko បានប្រាប់នាយកព័ត៌មានថាវាគឺជាការវាយប្រហារដោយកំជ្រួចទ្រង់ទ្រាយធំដ៏សម្បើមដែលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់វិស័យថាមពលរបស់ប្រទេសរុស្ស៊ីបានបន្តការវាយប្រហាររបស់ខ្លួនទៅលើរោងចក្រថាមពលរបស់អ៊ុយក្រែនក្នុងរយៈពេលថ្មីៗនេះហើយការវាយប្រហារកាលពីខែមុនក៏បានបណ្ដាលឲ្យមានការផ្ដាច់ចរន្តអគ្គិសនីនៅទូទាំងប្រទេសការដាច់ភ្លើងនេះគឺមានទំហំធំធេងដែលមិនធ្លាប់បានជួបប្រទះចាប់តាំងពីថ្ងៃដំបូងនៃការលុកលុយទ្រង់ទ្រាយធំនៅក្នុងឆ្នាំ2022បរិមាណនិងភាពជាក់លាក់នៃការវាយប្រហារបានធ្វើឲ្យមានការព្រួយបារម្ភក្នុងចំណោមថ្នាក់ដឹកនាំការពារប្រទេសហើយបានជំរុញឲ្យមន្ត្រីស្វែងរកវិធីសាស្ត្រកែលម្អដើម្បីការពារនៅហេដ្ឋារចនាសម្ព័ន្ធធម្មពលជាបន្ទាន់លើពីនេះការវាយប្រហារទាំងនេះបានប្រជែងសមត្ថភាពរបស់អ៊ុយក្រែនក្នុងការជួសជុលយ៉ាងឆាប់រហ័សនៅការខូចខាតដែលបង្កឡើងមេដឹកនាំអ៊ុយក្រែនក៏បានអំពាវនាវឲ្យមានប្រព័ន្ធការពារបន្ថែមទៀតដើម្បីការពារប្រឆាំងទៅនឹងការវាយប្រហារបែបនេះប៉ុន្តែការផ្គត់ផ្គង់ទាំងនេះគឺត្រូវបានពន្យារពេលលោក Andriy Kota បាននិយាយអំពីស្ថានភាពនេះដោយបង្ហាញថាយើងមិនមានកម្រិតគ្រប់គ្រាន់ដើម្បីស្ទាក់ចាប់នោះទេ